សិស្សនិស្សិតជិត 2,700 នាក់ចូលរួមបោះជំរុំអន្តរជាតិនៅកម្ពុជាលើកទី9អង្គការសម្ព័ន្ធយុវជនអន្តរជាតិ IYF បានសហការជាមួយក្រសួងអប់រំយុវជននិងកីឡាសាកលវិទ្យាល័យ Beltie អន្តរជាតិរៀបចំបោះជំរុំអន្តរជាតិ World Camp នៅកម្ពុជាដោយមានសិស្សនិស្សិតចូលរួមចំនួនជិត 2,700 នាក់ក្នុងនោះសិស្សនិស្សិត Beltie ចំនួន 1,500 នាក់ចូលរួមផងដែរការបោះជំរុំនេះក្រោមអធិបតីភាពអៃដាមសៀនបុរាតរដ្ឋលេខាធិការនិងជាតំណាងអៃដាមបណ្ឌិតសភាចាហុងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាក្រោមប្រធានបទការអប់រំចិត្តយុវជនឲ្យមានភាពជាអ្នកដឹកនាំប្រកបដោយសីលធម៌និងគុណធម៌ដែលបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី28ដល់ហូតដល់ថ្ងៃ30ខែមីនាឆ្នាំ2019កម្មវិធីនេះរៀបចំឡើងក្នុងគោលបំណងអប់រំចិត្តយុវជនឲ្យប្រព្រឹត្តតែអំពើល្អនិងក្លាយខ្លួនជាអ្នកដឹកនាំនាពេលអនាគតប្រកបដោយសីលធម៌គុណធម៌ការបោះជំរំនេះក៏មានការអញ្ជើញចូលរួមពីវាគ្មិនល្បីៗរួមមានអាដាមបណ្ឌិតប៉ាក់អុកស៊ូស្ថាបនិកអង្គការសម្ព័ន្ធយុវជនអន្តរជាតិនិងអាដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនិងជាសមាជិកគណៈកម្មការប្រឹក្សាយោបល់នៃអង្គការសម្ព័ន្ធយុវជនអន្តរជាតិអាដាមសណៃត្រីចៅហៈស្នងការរងនៃអង្គការឋានគរបាលរាជធានីភ្នំពេញផ្នែកច្បាប់ចរាចរណ៍ផ្លូវគោកនិងវាគ្មិនល្បីៗជាច្រើនអ្នកទៀតក្នុងឱកាសនោះដែរអាដាមបណ្ឌិតលីឆេងបានលើកឡើងថាការបោះជំរំនេះក្នុងគោលបំណង4ទី1យល់ដឹងអំពីការអប់រំចិត្តខ្លួនឯងចេះស្រឡាញ់ជាតិមាតុភូមិគ្រួសារនិងខ្លួនឯងទន្ទឹមនឹងនេះត្រូវចេះគោរពច្បាប់រដ្ឋច្បាប់ធម្មនុញ្ញច្បាប់ជាតិសាសនា2ត្រូវចេះរស់នៅជាក្រុមធ្វើការងារជាក្រុម team work និងចែកបទពិសោធន៍ពីគ្នាទៅវិញទៅមក share experience ទី3អញ្ជើញវាគ្មិនសំខាន់មកចែករំលែកចំណេះដឹងនិងបទពិសោធន៍ល្អៗជូនដល់ក្មួយក្មួយសិស្សានុសិស្ស4ចេះហាត់ពត់ខ្លួនឯងដើម្បីឲ្យខ្លាចជាអ្នកដឹកនាំល្អប្រកបដោយសីលធម៌និងគុណធម៌នាពេលអនាគតស្របតាមគតិបណ្ឌិត Beltie រៀនធ្វើជាថ្នាក់ដឹកនាំមុនពេលខ្លាយខ្លួនជាថ្នាក់ដឹកនាំក្នុងឱកាសនោះដែរអាដាមបណ្ឌិតបាក់អុកស៊ូគ្រូជំនាញផ្នែកអប់រំចិត្តមានប្រសាសន៍ថាការអប់រំស្មារតីនិងចិត្តគំនិតពិតជាសារៈសំខាន់ណាស់សម្រាប់យុវជនកម្ពុជាដើម្បីយល់ពីអត្ថន័យពិតនៃជីវិតចេះផ្លាស់ប្ដូរផ្នត់គំនិតរៀនទទួលយកនូវគំនិតរបស់អ្នកដទៃបើកចិត្តឲ្យទូលាយក្នុងការទំនាក់ទំនងដើម្បីរស់ចុះក្នុងសម្រងក្នុងសង្គមក្នុងពិធីនេះដែរអាដាមសៀនបូរ៉ាតមានប្រសាសន៍ថាក្នុងនាមក្រសួងអប់រំយុវជននិងកីឡាសូមកោតសរសើរនិងថ្លែងអំណរគុណចំពោះអាដាមបណ្ឌិតបាក់អុកស៊ូស្ថាបនិកអង្គការព័ន្ធយុវជនអន្តរជាតិមកពីប្រទេសកូរ៉េនិងអាដាមលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនិងជាសមាជិកគណៈកម្មការប្រឹក្សាយោបល់នៃអង្គការសម្ព័ន្ធយុវជនអន្តរជាតិដែលបានសហការរៀបចំកម្មវិធីដ៏មានសារៈសំខាន់នេះឡើងក្នុងឱកាសនេះដែរអាដាមសៀនបូរ៉ាតបានមានប្រសាសន៍ថាការពង្រឹងគុណភាពអប់រំគឺជាគ្រឹះដ៏រឹងមាំសម្រាប់ឲ្យយុវជនរបស់យើងមានចំណេះដឹងពិតប្រាកដមានសីលធម៌មានគុណធម៌និងគតិបណ្ឌិតអាចចេះពិចារណារកហេតុនិងផលឃើញនេះជាចំណុចដ៏សំខាន់ហើយខ្ញុំគិតថាវាគ្មិនដ៏សំខាន់ពិតជាតិអន្តរជាតិនឹងមកបង្ហាញអំពីរបៀបនៃវិធានបទហើយពិតជាបានផ្ដល់ឱកាសដ៏ពិតប្រាកដសម្រាប់បងប្អូននិងក្មួយក្មួយខ្លាយទៅជាជនដែលមានចំណេះដឹងតាមរយៈការសិក្សានេះវាគ្មិនជាតិអន្តរជាតិរបស់យើងអាដាមសៀនបូរ៉ាតបានបន្តថាប្រសិនបើយុវជនខ្វះសីលធម៌ដើរខុសទិសហើយទៅរកគោលដៅដែលគេអត់ចង់បានសង្គមមិនទទួលស្គាល់នេះហើយជាបរិបទរបស់សង្គមដែលយើងកំពុងធ្វើកិច្ចការនេះដើម្បីអប់រំយុវជនហើយយុវជនគឺជាក្រដាសសស្អាតប្រសិនបើយើងអូសទាញគេទៅរកផ្លូវល្អពួកគេនឹងក្លាយទៅជាជនដែលមានភាពប្រសពមានភាពវៃឆ្លាតហើយអាចបណ្ដុះចិត្តគំនិតតាមរយៈការផ្ដល់នូវចំណេះដឹងដល់ពួកគេគ្រប់គ្រប់គ្នាអាដាមបានបន្ថែមថាដើម្បីឲ្យបងប្អូនក្មួយក្មួយខ្លាយទៅជាជនដែលមានសក្តានុពលក្នុងការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលដើម្បីបន្តវេនក្នុងការដឹកនាំប្រទេសជាតិទៅថ្ងៃអនាគតគោលការណ៍ដ៏សំខាន់របស់រាជរដ្ឋាភិបាលក្នុងការកសាងធនធានមនុស្សគឺចាប់ផ្ដើមពីមន្ត្រីសិក្សារហូតដល់ឧត្តមសិក្សា